តសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាលោកអឹងសុកលីបាទស្រក់ទឹកភ្នែកខណៈកំពុងតែសែនចងដៃការពីព្រឹកមិញនេះដោយសារតែបាទបាទដោយសារតែអ្វីទៅបានបាទប្រិមិត្តពិតជាជ្រាបច្បាស់រួចមកហើយបាទការពីព្រឹកមិញនេះគឺជាថ្ងៃពិសេសបាទរបស់កម្ពុជាតារាចម្រៀងប្រចាំរស្មីហងមាសដែលប្រារព្ធធ្វើឡើងបាទនៅសន្តិគមសុខាភ្នំពេញនាព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2019នេះបាទយ៉ាងណាមិញបាទលោកអឹងសុកលីត្រូវជាគូអនាគតស្វាមីអោកសុគន្ធកញ្ញាបាទក៏បានយំស្រក់ទឹកភ្នែកហូរមកច្រាក់ច្រាក់បាទបាទក្នុងថ្ងៃជ័យមង្គលរបស់ខ្លួនបាទធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទពីមហាជនក្នុងនិងក្រៅសិល្បៈដែលនៅទីនោះផ្ទាល់បាទទឹកភ្នែកស្រក់មកច្រាក់ច្រាក់ទប់មិនជាប់នេះបាទនៅពេលដែលលោកអឹងសុកលីបាទឃើញវត្តមានសម្ដេចលោកជូហ៊ុនសែននាយករដ្ឋមន្ត្រីបាទនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសដ៏ឧត្តមបាទដល់ក្រុមគ្រួសារទាំងសងខាងជាមួយនឹងពាក្យពេចន៍ជូនពរដ៏មានអត្ថន័យកាត់ថ្លៃមិនបានបាទពីសម្ដេចទាំងពីរបាទអ្វីដែលពិសេសជាងនេះគឺសម្ដេចលោកជូហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបាទអញ្ជើញចូលរួមរហូតដល់ចប់កម្មវិធីមានកាត់សក់បាទក្រាបផ្ទឹមចងដៃនិងព្រះថោងតោងស្បែកនឹងនាគជាដើមបាទបាទអញ្ចឹងការចូលរួមរបស់បាទសម្ដេចលោកជូហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបាទលោកអញ្ជើញចូលរួមបាទតាំងពីបាទកម្មវិធីកាត់សក់រហូតដល់កម្មវិធីបាទប្រថោងតោងស្បែកបាទគឺមួយចប់កម្មវិធីតែម្ដងបាទហើយបាទលោកអឹងសុកលីបាទស្រក់ទឹកភ្នែកដោយសារលោករំភើបបាទនឹងការចូលរួមរបស់បាទសម្ដេចបាទនាយករដ្ឋមន្ត្រីដែលជាថ្នាក់ដឹកនាំកម្ពុជានៃព្រះរាជាណាចក្រកម្ពុជាយើងបានចូលរួមបាទបាទអរគុណចំពោះការតាមដានស្ដាប់និងទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា